អស់លោកមួយចំនួនបានចោតខ្លាចបាត់បង់ទឹកដីប៉ុន្តែបែរជាមិនហ៊ានបោះប្រគល់មិនប្រឆាំងនឹងការបោះប្រគល់ខ្ញុំយល់ហេតុផលអស់លោកអាចពន្យល់បានមួយចំនួនអស់លោកថាផែនទីនេះមិនត្រឹមត្រូវបើផែនទីត្រឹមត្រូវវានៅណាមិនកុំអោយមកហើយតើយើងត្រូវធ្វើតើឯងឬទៅធ្វើជាមួយប្រទេសដទៃឬស្រេចទាំងអស់លោកទាំងអស់នៅកន្លែងនេះនៅកន្លែងនោះវាមានក្បួនមានក្រាតមានការអនុវត្តជាអន្តរជាតិរបស់វាបើយើងចង់ចង្អុលចង្អុលឆ្ងាយហួសពីនឹងចង្អុលឆ្ងាយណាស់ព្រោះដីខ្មែរពីដើមគេថានៅជាប់ឯណាភូមិណានោះចង្អុលឆ្ងាយណាស់ខ្លាចបាត់ដីតែមិនធ្វើរបងប្រឆាំងនឹងការធ្វើរបងដោយសារតែបើមានតែផែនទីយើងអត់ទៅពិនិត្យតំបន់ជាក់ស្ដែងដើម្បីវ៉ះវែងនឹងកំណត់ព្រំប្រទល់ឲ្យច្បាស់វានៅតែមិនច្បាស់សូម្បីតែព្រំដីស្រែចការក៏គេត្រូវធ្វើព្រំដីដែរហេតុអ្វីបានជាមកប្រឆាំងនឹងការធ្វើរបងព្រំដីរបស់ប្រទេសព្រំដែនរបស់ប្រទេសវាប្រៀបដូចជាការប្រឆាំងការធ្វើព្រំដីរបស់ប្រជាជនតាមគ្រួសារមួយមួយណា